សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ BROLIN reaction Vannda នៅលើទឹកដីអាមេរិកក៏ឆ្លៀតតលាក់មកបត់ដែរដែលមានចំណងជើងថា Baby Mama Let's go ស្ដាប់ភ្លេងក៏ដឹងញ៉ៃញោកនៅស្ដាប់ភ្លេងអូយរុំ vibe នេះគឺ chill នៅមាត់សមុទ្រជាមួយនឹង baby mama ហ្មងយរុំអេយរុំchill នៅមាត់សមុទ្រជាមួយនឹង baby mama វាជិតបែបលេងលេងអញ្ចឹងណាបាទតាមខ្ញុំគិតថាភ្លេងនេះដូចប្រភេទភ្លេងដែលគាត់ធ្វើដូចរឿងប្លែកទៅប្លែកជាងរដងទៅព្រោះអីដល់អាចទៅលឺប្រភេទភ្លេងដែលគាត់និយាយរំអាចនិយាយដែរថាគាត់នៅទឹកដីអឺរ៉ុបគាត់ចង់ឲ្យភ្លេងរៀងបែបទៅខាងក្នុងបន្តិចអញ្ចឹងស្ដាប់មកទៅវារៀងប្លែកជាងមែនទេសម្រាប់យើងហើយក៏វាជិលជិលដែរexcuse me សំតោតែគាត់ថតទៅទឹកដីខ្មែរគាត់ទំផុសតែឬក៏គាត់ទៅថតនៅអាមេរិកនេះខ្ញុំបែកចែកលេងច្បាស់បណ្ដោយដូចតែគាត់នៅណោះហើយអញ្ចឹងតែអានឹងថតមុនឬក៏មិនប៉ុន្តែបើសិនជាថតនៅណោះហនុមានទៅដល់នឹងដែរឬក៏ខ្ចប់ទៅឬក៏យ៉ាងម៉េចឬក៏នៅទឹកដីអាមេរិកមានហនុមានដែរ That's dope manThank you.
ែ 100% ប្រភេទភ្លេងគឺនៅខាងប៉ៃអឺរ៉ុបហ្នឹងហើយប្រភេទភ្លេងតែខ្ញុំគិតទេណាអឺយេតែគាត់ថតដល់ហ្នឹងឬក៏ថតដល់នេះដែលស្អាតតែស្រុកយើងឥឡូវទេសភាពវាស្អាតខ្លាំងដែរហើយសមុទ្រយើងក៏វាអែមដែរតែឥឡូវគាត់នៅណោះហើយគាត់ថតនៅណោះខ្ញុំផុសនៅណេឬក៏ what the freak man អូខ្ញុំបែកចែកច្បាស់ដែរអូខេអរគុណជូនអ្នកទាំងអស់គ្នាអមការ reaction មានអីច្រើនទេដែលស្អាតអមyeah we here a chill វាមិនមែនជាអីសាដាស់ទឿនជីវិតអីទេគាត់ថាចង់យើង enjoy ជាមួយ the moment on the beach នៅក្នុងមាត់សមុទ្រយើង chill ជាមួយអូនមានអីចង់ឲ្យបងពិភាក្សានៅជាមួយអូនដូចជាកាត់សាញ you know it's just chilling it's nothing so serious about you know and we enjoyed it you know យើង enjoy មែនតើជាមួយនឹងបាត់មួយនេះអរគុណច្រើនអ្នកនរគ្នាខ្ញុំលាបាយ